ថ្មីទៀតហើយបងប្អូនបាទគឺថាវគ្គនេះគឺថា update map ថ្មីបងប្អូនបាទគឺថា map នេះគឺពេលបានដូរដកចេញយក map ថ្មីម្ដងបងប្អូននេះបាទគឺជា map ថ្មីអ្វីដែលជាពិសេសនោះគឺថាយន្តហោះគឺគេដកចេញឲ្យបងប្អូនមកយន្តហោះកាចាស់របស់យើងហ្នឹងឥឡូវគេដាក់រថភ្លើងមកយ៉ាងស្រស់ស្អាតបងប្អូនបាទតែឥឡូវនេះយើងចូលមកមើលរថភ្លើងយ៉ាងស្រស់ស្អាតទាំងអស់គ្នាបាទនេះណែបងប្អូនវ៉ាវពិតជាស្អាតខ្លាំងមែនទែនបងប្អូនខ្ញុំពិតជាពេញចិត្តខ្លាំងមែនទែនបាទឥឡូវនេះឈប់ជិះយន្តហោះទៀតហើយមកជិះរថភ្លើងអូម៉ែស្អាតខ្លាំងមែនទែនហើយពេលបាទពេលចឡើងចឡើងមកកលេចមើលសេវាគេថាកាំងមិញបងប្អូនអើយបាទជាស្រ័យខ្លាំងមែនទែនឥឡូវយើងធ្វើការចោះទាំងអស់គ្នាបាទឥឡូវកុំឲ្យរងចាំយូរយើងទៅមើលការចោះដកដីទាំងអស់គ្នាបាទគឺថាតើវាបានចោះមករើកំភ្លើងហើយគឺថាខ្ញុំមិញបាញ់អាប៉ែនោះបាទដល់អាប៉ែនោះវាបកាច់បាត់តាណាទេបងប្អូនថារមិនឃើញនោះទេបាទមកជុំវិញខ្ញុំរមួយថ្ងៃគឺរត់ឃើញទេបងប្អូនបាទបន្ទាប់ពីចោះមករើបានកំភ្លើង2 3 4ហើយធ្វើការដើររមើលកំភ្លើងស្នប់បាទគឺថាអត់ឃើញកំភ្លើងស្នប់ទេបាទស្នប់6គ្រាប់បាទរអត់ឃើញនោះទេបាទអូបាទនឹង8នឹង6ទេបាទគឺថារអានេះក៏ចាប់រនៅប៉ារ៉ាហ្វាល់បាទយកប៉ារ៉ាហ្វាល់លេងហ្មងទៅបាទគឺថាពួនមើលលិចមើលកើតគឺថាអត់មានឃើញមនុស្សទេបាទមិនដឹងថារត់ទៅណាទេបាទខ្ញុំខំដើររកពេញមួយផ្ទះហើយបាទគឺថារកអត់ឃើញនោះទេបាទថាបាញ់ចិត្តងាប់ហើយមិនដឹងថា teleport ទៅណាទេមិនស្រួលបែរហ្នឹងចម្បាំងកាយមកបាទគឺថារត់មើលចឡើងចឡើងថាគ្មានទេគ្មានឃើញមនុស្សទេមិនដឹងថាបបាំងកាយទៅដល់ទីណាទេបងប្អូនអើយបាទដោយសារអស់ចិត្តបាទដោយសារអស់ចិត្តពេកក៏បានដាក់មីនមកគ្រាប់ឲ្យឡើងរមើលហ្នឹងបាទតែរមិនឃើញទេមិនដឹងថាវេទនាទេបងប្អូនបាទខ្ញុំមិនថាបាំងកាយនឹងវាដាក់ស្គៀមមករកាំងឬក៏មិនបងប្អូនអាសាខ្ញុំក៏លេចមើលលើមើលអីក៏អត់ឃើញដែរបាទចឹងគាត់ថាអស់ចិត្តក៏បានសម្រេចចិត្តថារត់ទៅផ្ទះមួយទៀតបងប្អូនឥឡូវខ្ញុំដើររមើលអត់ឃើញទេបាទអញ្ចឹងដើររមើលជុំវិញហ្នឹងក៏ទៅមកក៏សម្រេចថារត់ទៅផ្ទះមួយទៀតហ្មងតារកអត់ឃើញបើថារត់ជិះឡានតែខ្ជិលបងប្អូនបាទអត់សូវជាបើកឡានដែរបាទអញ្ចឹងរត់ទៅមើលផ្ទះមួយទៀតមើលគីឡូមានមនុស្សមានអីបាទគឺថាផ្លោះរបួតវគ្គនេះគឺថាផ្លោះប្អូនក៏ចាប់ផ្លោះអត់ចង់ទៅទេចង់ហក់ចូលបាទអត់មានទៅដល់ប្អូនហើយយើងចុចហក់ចូលបាទគឺថាចង់ហក់ចូលហ្មងអត់មាន អត់មានហក់តាមក្បួនគេទេបាទបន្ទាប់មកមើលកភ្លើងបាទថារកកភ្លើងអាស្នប់8គ្រាប់អា6ក្រុមគឺថារកអត់ឃើញហើយក៏ដោយសារតែរកមនុស្សអត់ឃើញក៏មកដល់ផ្ទះនេះបាទមកដល់ផ្ទះនេះគឺថាមើលលិចមើលកើតមើលលើផ្ទះផងហើយក៏បានចាប់អារម្មណ៍អាផ្ទះភ្លើងហោះនោះបាទបានបានជិះលើហ្នឹងប្រហែលជាអែមបងប្អូនដល់ឥឡូវយើងរត់មើលសាកសពអាប៉ែនេះថាអត់មានអីគួរចង់ស៊ីសោះបាទរត់ទៅបន្តទៀតរត់រត់រត់ក៏មកទៅមើលអាក្រោមគីឡូមានគេស៊ី drop រត់មើលជុំវិញនេះថារត់ជិះឡានបាទគឺថាជិះឡានពងអារត់រត់ហ្នឹងគឺថាកៀងកៀងបងប្អូនបាទគឺថាសូមអធិស្ឋានខ្លាំងមែនតើបងប្អូនបាទសារតែខ្ញុំវាកៀងហើយអ៊ីនធឺណិតគឺវា slow ខ្លាំងមែនតើឃើញសេវាឃើញសេវាអឺពណ៌សជាងមែនតែ slow ណាស់បងប្អូនអើយមិនដឹងថាយ៉ាងម៉េចទេថាខ្ញុំនេះមិនអីទេបាទនៅអាចលេងបានខ្ញុំក៏បានដើរមកឆែកពេញនឹងទៀតបងប្អូនបាទដើរអត់ឃើញមនុស្សសោះគឺថាបាក់ចិត្តខ្លាំងមែនតើបាទអត់ឃើញមនុស្សអញ្ចឹងណាដឹងថាមនុស្សហ្នឹងវាទៅដល់ណាថារត់ចោះរត់ឡើងមកគឺថាបានឃើញមនុស្សកំពុងអាស៊ីត្រប់បងប្អូនបាទថាចិត្តយើងគឺថាចង់ស៊ីចង់ទៅចង់ទៅកើបកើបបាញ់ក្បាលគេអញ្ចឹងណាគេកំពុងអាស៊ីអញ្ចឹងណាកំពុងថាកើបកើបកើបរកតម្រង់សេរីរកក្បាលក៏ថាទៅឃើញគេ enemy ហ្នឹងគេបាញ់មួយគ្នាមួយនឹង enemy គេទៀតហ្នឹងក៏គឺថាយើងពិបាកក្នុងការបាញ់គេហើយថាបាញ់ហ្នឹងគឺថាអត់ត្រូវទេបាទស៊ីតែ30ទេបាទស៊ីតែ25ទេគឺថាបាញ់អត់ត្រូវទេបងកំពុងតែរត់រត់ចុះឡើងឡើងក៏មានអាណាគេមកបាញ់ពីក្រោយខ្នងឲ្យយូរពិតជាឈឺខ្លាំងទេភ័យភ័យភ័យពេកក៏បានដាក់តកបាទមុនវាដាក់តកដែរបាទគឺថាភ័យពេកក៏បានរំឈាមបាទពេលរំជាក់នោះកាន់ស្នប់គឺថាងាប់បោះគេកន្លែងហ្នឹងបដ ாய்